ជូកឺលៀងគឺជាមនុស្សទេពឬមនុស្សដ៏អស្ចារ្យជូកឺលៀងអាចដឹងអំពីមេឃដីដឹងអំពីការប្រែប្រួលនៃធាតុអាកាសជូកឺលៀងគឺជាមនុស្សដែលពូកែខាងរៀបចំគម្រោងការនិងគណនាលេខជាទីបំផុតមានន័យថាជូកឺលៀងគឺជាមនុស្សដែលចេះប្រមាលមើលពីស្ថានភាពខាងមុខយើងក៏អាចនិយាយបានថាជូកឺលៀងគឺជាមនុស្សម្នាក់ដែលមានទស្សនវិស័យដ៏មុតស្រួចនិងវែងឆ្ងាយជាទីបំផុតជូកឺលៀងក៏ជាមនុស្សដែលមានចិត្តសាស្ត្រខ្ពស់ផងដែរសរុបសេចក្តីមកជូកឺលៀងគឺជាមនុស្សដ៏អស្ចារ្យមនុស្សកំពូលមនុស្សដែលមានរហស្សនាមថាមនុស្សទេពឬក៏នាគដេញរហស្សនាមមួយនេះគឺមិនមែនមានតែឈ្មោះនោះទេគឺពិតជាអស្ចារ្យពិតជាអស្ចារ្យខ្លាំងមែនទែនវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីចំណុចខ្លះៗនៅក្នុងរឿងសាមកុកចាស់និងរឿងសាមកុកថ្មីដែលតាក់ទងទៅនឹងជូកឺលៀងដូចនេះសូមបងប្អូនធ្វើការតាមដានដូចតទៅលោកទីប្រឹក្សាសូមដាក់រទេអ្នកស្រីហេតុអីបានជាដឹងថាខ្ញុំចង់ចុះនៅឆ្នេរនេះជាបានគិតទុកហើយថាប្រកាសជាជឿយីមិនទុកយើងទេវាចង់សម្លាប់យើងតើបយើងឲ្យចូលឡងមកទទួលយើងនៅកន្លែងនេះឈីសិនណាលោកមិនចាំបាច់តាមទៀតទេលោកម្ចាស់ខ្ញុំក៏មានពាក្យនៅក្នុងចិត្តដែរធ្វើតបថាមាត់របស់ខ្ញុំចេះតែនិយាយថាមិនអស់លោកម្ចាស់ទៅប៉ុន្តែនៅក្នុងចិត្តរបស់ខ្ញុំនៅតែចង់ឲ្យលោកម្ចាស់ទៅហើយនៅបានចំណត់របស់លោកនិយាយខុសពីចិត្តមិនចង់ឲ្យលោកម្ចាស់ទៅគឺដោយសារតែមនុស្សចេតនាគិតពីសុវត្ថិភាពរបស់លោកម្ចាស់តែចង់ឲ្យលោកម្ចាស់ទៅគឺថានៅលើមូលហេតុខ្ញុំដឹងថានេះគឺជាកិច្ចការធំខំពេកសូមជួយត្រីអរលោកម្ចាស់អរតែលោកម្ចាស់ប្រាប់មានដាក់ឲ្យគេរៀបចំរៀបការតែម្ដងទៅរឿងនេះជីវីប្រើល្បិចយកស្រីស្អាតមកបញ្ឆោតដើម្បីយកកែងជីមទោះបីជាពេលនេះមើលទៅវាដូចជាមហន្តរាយតែយើងកុំខ្លាចអីលោកម្ចាស់គួរតែយល់ព្រមទៅមិនអីទេល្បិចកលរបស់គេនោះខ្ញុំបានដឹងច្បាស់ណាស់ខ្ញុំមានគម្រោងការធ្វើគម្រោងការជីមជីបាស់ជើងតែម្ដងចំណុចទី2គឺត្រង់កន្លែងលាវប៉ៃទៅរៀបការជាមួយនឹងប្អូនរបស់សុនឈានត្រង់ចំណុចនេះជូគឺលៀងគឺមានការស្ទាក់ស្ទើរមានការរីរៃក្នុងចិត្តខ្លាំងមែនទែនធៀបពិតជូគឺលៀងបានដឹងអំពីកលល្បិចរបស់ចៅអ៊ីហើយជូគឺលៀងក៏មានផែនការដើម្បីបំបាយដែរនៅក្នុងរឿងថ្មីក៏ដូចគ្នានៅក្នុងរឿងចាស់ក៏ដូចគ្នាក៏ប៉ុន្តែតាកតូននឹងចិត្តសាស្ត្រនៅក្នុងរឿងចាស់គឺពិតជាល្អប្រសើរមែនទែននៅក្នុងរឿងចាស់ទោះបីជាជូកើលៀងមានផែនការល្អប៉ុណ្ណាក៏ដោយក៏ជូកើលៀងនៅតែមានចិត្តមួយព្រួយបារម្ភដូចគ្នាក៏ប៉ុន្តែជូកើលៀងមិនបានបង្ហាញអំពីចិត្តព្រួយបារម្ភនេះចំពោះមុខមេតបឬក៏ចំពោះមុខលឹកបៃនោះទេព្រោះជូកើលៀងគឺជាមនុស្សម្នាក់ដែលយល់ដឹងអំពីចិត្តសាស្ត្រយ៉ាងស៊ីជម្រៅលៀងបាទធ្វើឲ្យភ្លើងរលត់អស់ហើយលោកអបរាជលោកអបរាជភ្នំសាហ្វាខែ9អត់មានភ្លៀងតតែសោះហេតុអីបានជាថ្ងៃនេះហេតុអីបានជាថ្ងៃនេះហេតុអីបានជាថ្ងៃនេះមានភ្លៀងធ្លាក់ខ្លាំងដល់ម្លឹងលោកអបនៅពេលដែលជូកឺលៀងដុតស៊ឺម៉ាអ៊ីមិនបានសម្រេចនៅក្នុងរឿងថ្មីជូកឺលៀងបានបង្ហាញបានស្ដែងនៅអារម្មណ៍ខ្លួនអស់មាត់ឈោបាយឬក៏អស់វិធីសាស្ត្របីឲ្យស៊ឺម៉ាអ៊ីចេញមកប្រយុទ្ធជាមួយនឹងខ្លួននៅក្នុងរឿងចាស់ជូកឺលៀងពិបាកចិត្តអស់សង្ឃឹមដូចគ្នាក៏ប៉ុន្តែជូកឺលៀងមិនបានបង្ហាញនូវសកលភាពណាមួយថាខ្លួនអស់តម្រេះដើម្បីធ្វើឲ្យស៊ឺម៉ាអ៊ីចេញមកប្រយុទ្ធនោះទេនេះគឺជាអ្វីដែលខ្ញុំមើលឃើញនៅក្នុងរឿងចាស់និងរឿងថ្មីប្រសិនបើមានកំហុសឆ្គងដែលកើតឡើងដោយប្រការណាមួយសូមមេត្តាអធិស្ឋានបាទអរគុណសូមសំណាងល្អ